ឯងឆ្ងល់ចុយមកលេងឡើងរាប់ខែរាប់ឆ្នាំនៅខ្លួនឯងលេងដូចឆ្កែយល់អ្នកលេងមកខ្ញុំគាត់ដឹងហ្មងថាខ្ញុំលេងរបៀបម៉េចលេងឲ្យដូចអាចបើតាមសមត្ថភាពវាមិនដូចអាចទេអ្នកគ្នាវាបាញ់គ្រាន់បានដែរប៉ុន្តែតាមចរិតខ្លួនឯងដូចអាចហ្មងអ្នកគ្នានិយាយមួយម៉ាត់ឲ្យខ្លីទៅដូចអាចឲ្យទៅថាចេញលំបែមកឃើញសញ្ញាបាញ់នៅឲ្យសុកវាឈ្មោះក្បាលចូលអ្នកលេងមកខ្ញុំគាត់ដឹងហើយតែបើលេងមួយអ្នកខ្លះគាត់យល់អារម្មណ៍យើងគាត់យល់ចិត្តយើងឲ្យតែឃើញសញ្ញាបាញ់គឺគាត់បុកចូលហើយគាត់ដឹងតែខ្ញុំចូលហើយតែបើអ្នកខ្លះទៀតអត់ទេអ្នកខ្លះគាត់លេង style របស់គាត់គាត់លេងកើបថ្ងៃយើងនេះចេះកើបស្អីគេឲ្យតែឃើញមនុស្សបុកចូលឃើញមនុស្សបុកចូលបុកបុកម៉ែបុកបុកចូលក្រោយងាប់តែខ្លួនឯងទេមានទៅបាញ់ឈ្នះស្អីគេតែធម្មតាយើងបុកទៅវាទៅហើយបាញ់វាខ្លះងាប់មួយដែរហ្នឹងប៉ុន្តែគេ4នាក់នោះហើយយើងម្នាក់ឯងហើយគ្នាយើងនេះគាត់មានចូលដែរគាត់នៅក្រោយហ្នឹងគាត់លេងតាម style គាត់ហើយយើងលេងតាម style យើងអា style យើង style អាច Yeah bro សម្រាប់ចឹងហ៎តាហ្នឹងហើយ ម៉ែនឹកឃើញចង់ងាប់ហើយលេងដូចឆ្កែថ្ងៃណាចង់ឲ្យហ្នឹងអត់ចង់ចូលប្រហែលទេប៉ុន្តែវាទប់អារម្មណ៍ឲ្យអត់បានអ្នកគ្នាយល់ឃើញមនុស្សទប់អារម្មណ៍អត់បានទេដល់ចង់ចូលដូចឆ្កែយល់។